ុនពេកណាស់ខ្ញុំសុខចិត្តលែងបងជីវិតជំនួសអ្នកព្រោះអ្នកជាមិត្តសំឡាញ់របស់ខ្ញុំជាអង្គលើលោកគ្មានអ្នកណាម្នាក់ស្រឡាញ់អ្នកលើខ្ញុំនេះឡើយខ្ញុំចាត់ទុកអ្នកជាមិត្តសំឡាញ់ខ្ញុំបានបំពេញនាទីជាមិត្តអ្នកហើយខ្ញុំបើកសំដែងឲ្យអ្នកយល់ដឹងអ្វីៗតែខ្ញុំលើពីព្រះបីដាគង់នៅឋានបរមសុខរើខ្ញុំឡើយគឺខ្ញុំនេះហើយដែលបានជ្រើសរើសអ្នកបកខ្ញុំតែងតាំងអ្នកឲ្យទៅក្នុងពិភពលោកទៅបង្កើតផលកកកជាផលដែលនៅគង់វង្សអ្វីដែលអ្នកសូមព្រះបិតាក្នុងនាមខ្ញុំណាបិតាស្ដាប់ដោយចិត្តចង់ទ្រង់ប្រទានឲ្យអ្នកតាមហឫទ័យព្រះអង្គសូមឡាញ់ខ្ញុំអើចូលចង់ស្រឡាញ់គ្នាទៅវិញទៅមកខ្ញុំនេះហើយដែលបានជ្រើសរើសអ្នកបកខ្ញុំតែងតាំងអ្នកឲ្យទៅក្នុងពិភពលោកទៅបង្កើតផលកកកជាផលដែលនៅគង់វង្សអ្វីដែលអ្នកសូមព្រះបិតាបិតាស្ដាប់ដោយចិត្តចង់ទ្រង់ប្រទានឲ្យអ្នកតាមហឫទ័យព្រះអង្គសំឡាញ់ខ្ញុំអើចូលចង់ស្រឡាញ់គ្នាទៅវិញទៅមក